អ្នកគ្នាឥឡូវយើងមាន X-ray មានទឹកកកហើយយើងនៅខ្វះអីទៀតនៅខ្វះការកោះអ្នកនរគ្នាពេលយើងកោះមួយសិនអូអ្នកគ្នាអើយខុសអ្នកគ្នាត្រូវអត់ហើយអរគុណអ្នកគ្នាអរគុណអរគុណឥឡូវយើងអរគុណយើងគឺបើការអន្សំចៃដោយសារអន្សំចៃយើងមានឥតកំណត់អញ្ចឹងណាអន្សំចៃយើងបើកតែប៉ុណ្ណេះបាទហើយយើងចាក់មកគឺរបៀបអន្សំចៃព្រះ រៀនចូលសិនអញអត់ថ្មដល់19%ឥឡូវនេះយើងធ្វើការចាក់មកវ៉ាវនឹងនេះតំណងជុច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  OK អាហ្នឹងគឺជារបៀបសំចៃនៃការផឹកយើងយើងការផឹកច្រើនយើងអស់លុយច្រើនចឹងយើងផឹកតែមួយហ្នឹងហើយយើងផឹកមួយថ្ងៃរួច OK បានហើយនេះអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះចឹងណាអ្នកទាំង